សួរថាលឹងដល់ណាល្មមឈប់សង្ឃឹមទៀតទៅថាគេអាចកែប្រែខុសជ្រុំដែរជ្រុំដែរនៅអត់ទោះឲ្យគេមានទៀតទេមនុស្សស្រីងងដូចខ្ញុំតើខ្ញុំត្រូវយំប៉ុន្មានដងទៀតទៅស្អប់គេតើខ្ញុំត្រូវឈឺប៉ុន្មានដងទៀតទៅបែកគេក្រុមចិត្តយ៉ាងនេះហើយភ្លេចឡើយចិត្តនៅស្នេហ៍គិតមែនទេមនុស្សដូចគេចេះស្មោះតើខ្ញុំត្រូវឈឺប៉ុន្មានដងទៀតទើបបែកគេក្រុមចិត្តយ៉ាងនេះហើយភ្លេចឡើយចិត្តនៅស្នេហ៍គិតមែនទេមនុស្សដូចគេចេះស្មោះមនុស្សងងពីប៉ុន្មានប្រាប់បួនគឺជាខ្ញុំនេះហើយគេក៏ជាចា